តោះឥឡូវយើងលំហាត់កនេះរៀបលំដាប់ចំនួន4ពីតូចទៅធំតើឥឡូវយើងមើលទៅភាពបែងជាងនេះនេះភាពបែង4នេះភាពបែង5នេះភាពបែង8ចឹងដើម្បីនិយាយទៅលំហាត់នេះវាយើងចង់ធ្វើស្រួលយើងចែកយកទៅយើងចែកទៅថា3ដោយ3ភាគ4នេះយើងចែកទៅបាន0ទៅវិញ3ចែក4 7 4នោះ28សល់2ចឹងថែម0ទៀតដល់5ចឹង 0.75 នេះទៀត4ភាគ5ចឹងយក4ចែក5ថែម0 40 0.8 ចុះ7ភាគ87ចែក8ថែម0 0.ដាក់បាន8 4 ដកទៅសល់6ថែម0 60ដាក់បាន7 56សល់4ថែម0មួយទៀតដាក់បាន5 8 75ចឹងយើងកលេចមើលទៅដោយយើងឃើញថាណាបានអានេះ 0.87 អានេះ 0.8 អានេះ8នេះ75នេះ75ដែរចឹងណាតូចជាងគេគឺ 0.75 ចឹងគេបាន 0.75 ស្មើ3ភាគ4តូចជាងអីគេនេះ 0.8 ចេះ 0.8 យើងគឺមែន4ភាគ5តូចជាងនេះភាសានេះ 0.875 ចឹងតូចជាង7លើ8ខសរសេរជាសរសេរចំនួនសន្តានជាចំនួនទស្សភាគចំនួនទស្សភាគចឹងយើងដាក់ចុច1ទៅចំនួន9លើ11អញ្ចឹងយើងសេះជាទស្សភាគយើងគ្រាន់យកវាទៅចែកទៅ9ទៅចែកនឹង11យើងដាក់0ដងចឹងដក9ថែម 0.90 ដាក់8 88 90ដក88សល់2 20ដាក់មិនដងបានម្ដង11ដកទៅសល់9ថែម0ដាក់បាន8ចឹង9ដែរចឹងឃើញថាយើងដកទៅវាត្រូវដាក់81ទៀត81រហូតចឹងវាដែរចឹងវាឃើញជាចឹងឃើញ 0.81 ដដែល9.11អូខេបន្តមកអាហ្នឹងគេអាចសេថា0.ដូចថា81ដដែលចឹងគេដាក់ខូបពីលើហើយមួយទៀតអីគេ7លើ2សេគុណ3គុណ5ចឹងយើងដឹង2សេគុណ3 885ដង40ចឹងយើង7ចែក40ទៅដាក់បានដង0ដក7ថែម0 7ដាក់បានម្ដង40ដកទៅសល់30ថែម0ដាក់បាន7ដង028ចឹងសល់20ថែម0ដាក់បាន5ដងចឹងឃើញ 0.175